បាទសួស្តីបងបងអញ្ចឹងនៅខាងមុខខ្ញុំនេះគឺ model Success Success គឺសម្រាប់ជា pick up ដែលយើងប្រើជា off road ដឹកអីវ៉ាន់ដឹកអីវាស្រួលប៉ុន្តែសម្រាប់ Success គឺមកជាសាំងលាកអគ្គិសនីហើយជាក់ស្ដែងជាអត្ថប្រយោជន៍មួយសម្រាប់បងបងដែលប្រើសាកឡានអគ្គិសនីសុទ្ធឬក៏អគ្គិសនីលាយសាំងជាទូទៅគឺយើងមានគេហៅថាភ្លើង VTL ទាញភ្លើងយកមកប្រើប្រាស់វិញបានអញ្ចឹងសម្រាប់ភ្លើងហ្នឹងគឺអត្ថប្រយោជន៍នៅពេលដែលបងបងទៅចការឬទៅតំបន់បោះតង់អីពេលដែលយើងមានភ្លើងនៅក្នុងឡានណាយើងអាចទាញភ្លើងយកមកប្រើប្រាស់នៅតម្រូវការមួយចំនួនបានហើយសួរថាអាចប្រើបាននេះខ្លះអញ្ចឹងខ្ញុំបង្ហាញជូនបងបងអញ្ចឹងឥឡូវហ្នឹងគឺខ្ញុំឧទាហរណ៍ជាក់ស្ដែងឥឡូវនេះដោយ Success នេះគឺខ្ញុំទាញភ្លើងប្រើ VTL ចេញមកបាទហើយដោយ VTL ហ្នឹងគឺយើងមានភ្ជាប់មួយឡានយើងអាចបំបែកព្រីចូលមកយើងមានភ្លើងបោះតង់យើងដាំទឹកបាទយើងដាំទឹកប្រើទាំងហាលីប្រើឆ្នាំងអគ្គិសនីអីល្មមៗគឺយើងអាចប្រើប្រាស់បានជាមួយនឹងការ VTL ឬក៏ទាញភ្លើងយកប្រើនេះហើយជាមួយនឹង Success ហើយជាក់ស្ដែងសម្រាប់ BYD យើងមាន model ផ្សេងៗដែលអាចប្រើមុខងារជាមួយនឹង VTL ហ្នឹងបានបាទមិនមែនតែ Success ទេដូច Sealion 5 ហើយហ្នឹងក៏យើងអាចប្រើ VTL លោកបានដែរទាញភ្លើងយកប្រើវិញបានជាក់ស្ដែងសម្រាប់ Success នេះគឺយើងមកជាមួយនឹង stock ថ្មី option ថ្មីអញ្ចឹងសម្រាប់បងប្អូនដែលស្រឡាញ់ចង់បាននៅ Success ឡើយនេះអាចកក់បានព្រោះយើងនឹងមាន stock ចូលមកឆាប់ឆាប់ហើយ model នេះគឺជា model ដែលយើងធ្វើការតម្លើងនៅរោងចក្រនៅខ្មែរយើងនៅខាងកំពង់សោមតោះបងបងចាប់អារម្មណ៍ជាមួយ Success សាកសួរព័ត៌មានបន្ថែមអាចទាក់ទងមកខ្ញុំតាម Telegram ខ្ញុំដាក់នៅក្នុងវីដេអូហ្នឹងហើយ model ផ្សេងៗរបស់ BYD ក៏បានដូចគ្នាបើថាបងបងចង់ទិញដាច់ក៏បានយើងសិក្សា loan ក៏បានដែរយើងមានធនាគារក្នុងការដៃគូសិក្សាបានច្រើនជម្រើសជូនបងបង25ខែក្រុង។